បាទបងប្អូនប្រជាពលរដ្ឋនេះនៅផ្សារថ្មីផ្សារថ្មីបាត់ដងថ្មីអីនោះអីនោះគាត់នាំមកញ៉ាំអីហ៎ផ្សារអីនេះផ្សារអីផ្សារថ្មីតាសំណងរបស់គេតែខ្លាចណាស់បងអ្នកសាគាត់មានអានេះគាត់ឡាប់ឡុកញ៉ាំមិនដល់ក្នុងមកកណោទេបដាដល់គាត់ដែរគាត់មានបញ្ញាអីកណោអូខេ